ចូលក្រុមត្រៀមប្រងត្រៀមប្រកួតប្រដាល់កុំខ្មែរគូទី1ដែលជាគូអន្តរជាតិកម្ពុជាជប៉ុនទឹកទី1 Round 1បាទអរគុណបងប្អូនបាទប្រិមិត្តទូរទស្សន៍ទូរទស្សន៍រីរីទស្សនាគូទី1បង្គោលក្រហមអេអមរិនភូថងរៀបកូនឃីវមូតូគីបាទตัวทวีปเออัมรินโอ้ยสมาคมทวีระบอเออัมรินมาลูกทวีระบอเออัมรินเทียทวีปเออัมรินมาตัวเชิงกราบระบอโมโตกิสมาคมปีกลาโกญี่ปุ่นมาเนี่ยมวยเนี่ยปีโดยกันเนี่ยตัวตั้มระบอเออัมรินผู้ทองตัวตั้มปีโมโตกิมาพุทธราชิมาโตเนี่ยมวยปีตัวทวีปเออัมรินผู้ทองทวีระบอโมโตกิตัวตั้มระบอเออัมรินตัวตามไปเออัมรินเนี่ยตามระบอเออัมรินแน่มาตัวตราจิมโตตัวทวีปโมโตกิเนี่ยมวยเนี่ยปีตัวทวีระบอเออัมรินเนี่ยทวีวันก็ไปเออัมรินสายจะทำไมมาจะตัวเรียบลูกทวีไทยไปบอสตามมวยใจระบอเออัมรินมาตัวตามไปเออัมรินตัวทวีโมโตกิมาตัวตราจิมโตการประกวดแต่ใบจะเทตัวตั้มเออัมรินตั้มพี่เออัมรินมวยไทยตั้มทางสวยตัวเชิงกรามระบายอัมรินโอ้ยตัวตั้มระบายอัมรินโอ้ยโอ้ยวันตักที่มวย one two three four five six seven eightបងតោការប្រកួតបាទសូមណាតោតាការប្រកួតជាបន្តតួជើងក្រោមរបស់អេអាមរីនពួកឯងឆ្វេងរបស់ម៉ូតូគីបាទលោកពេលរបស់អេអាមរីនតួតាមពួកឯងតាមរបស់ម៉ូតូគីឆ្វេងរបស់ម៉ូតូគីបាទម៉ូតូគីរៀងកដៅហើយបាទតោតាជាបន្តអ្នកមួយពេលតួជើងក្រោមរបស់អេអាមរីនបាទតោជាបន្តអត់ហើយពេលលោកឆ្វេងកដៅរបស់អេអាមរីនឆ្វេងរបស់អេអាមរីនចៃជួងរបស់អេអាមរីនកាយរបស់អេអាមរីនអូ8 បន្តការប្រកួតបាទក្នុងទឹកទី1នេះលោកអញ្ញាកណ្ដាលរាប់2ដងឲ្យមើលទៅគិតតាមអូយអត់ទេបាទសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិយូរលង់មានប្រវត្តិអស់ចាយសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងៀបដោយដំរីស្រាយគ្រាន់តែវាយមួយដៃថាស្លាប់ទីមួយក្បាច់ជង្គង់អាមេរិកបានផ្ដួលកីឡាករជប៉ុនមូទូគីឲ្យបោះបង់បាទលោកអញ្ញាកណ្ដាលបញ្ចប់ការប្រកួតតែម្ដងហូឲ្យអេអាមេរិកមួយបោះអូយយ៉ាងណាកេឡាបាទគឺបែបនេះបាទគឺមានចាញ់និងមានឈ្នះយ៉ាងណាអេអាមរិនក៏បានបង្ហាញកាយវិការគោរពដៃគូប្រកួតបាទចប់ទៅពីការប្រកួតជាបងជាប្អូនជាគ្រួសារកេឡាបាទអរគុណណាស់បង្ហាញជូនរូបភាពយឺតៗបាទម្ដងទៀតជូនបងប្អូនទស្សនាបាទកន្លែងនេះទាត់បាទចលប់មួយដៃស្ដាំរបស់អេអាមរិនទាត់ជើងក្រោមពីអេអាមរិនបាទកន្លែងនេះឲ្យធ្វើឲ្យម៉ូតូគីបាទស្រុតជើងនេះទាត់ថែមកន្លែងនេះរបស់អេអាមរិនចាក់ជង្គង់ស្ដាំអូយកន្លែងនេះហើយបាទកន្លែងនេះលោកអញ្ញាកណ្ដាលរាប់ជាលើកទី1បន្តកន្លែងនេះបាទកែងរបស់អេអាមរិនបាទកន្លែងនេះអូយអត់ទេហើយត្រង់នេះជង្គង់របស់អេអាមរិនបាទឆ្វេងឲ្យបោះកែងកន្លែងនេះបាទរបស់អេអាមរិនអាយុយមិនធម្មតាបាទបាទនេះទស្សនាកាលនេះមួយជើងអូយបាទជើងអរិយបាទត្រង់នេះហើយធ្វើឲ្យកីឡាករជប៉ុនមូតូគីมันអាចបន្តការប្រកួតជាមួយនឹងអេអាមរិនបានទេបាទនៅក្នុងទឹកទី1នេះបាទកីឡាករបងកូក្រហមអេអាមរិនទូធំឆ្នាំកីឡាករបង្គោលឃីវបានបង្គោលឃីវលោកអញ្ញាកណ្ដាលបញ្ចុះក្នុងទឹកទី1ក្បាលជង្គង់អស់ក
chạy chạy